ថ្ងៃនេះខ្ញុំនឹងនាំបងប្អូនមកសាញអាប់ App FTX មុននឹងចូលទៅដល់ការសាញអាប់ខ្ញុំនឹងប្រាប់បងប្អូនត្រួសត្រាសពីគ្រីបតូអ្នកធ្វើគ្រីបតូច្រើន 99% បរាជ័យដោយសារតែគាត់រើសមេបណ្ដាញខុសរើសមេបណ្ដាញខុសបងប្អូននឹងបរាជ័យរើសមេបណ្ដាញត្រូវបងប្អូននឹងជោគជ័យវីដេអូនេះសម្រាប់បងប្អូនដែលបរាជ័យក្តីបងប្អូនដែលមិនទាន់ចុះឈ្មោះក្តីនិងបងប្អូនថ្មីថ្មីអាចមករៀនសាញអាប់ជាមួយនឹងខ្ញុំវីដេអូនេះសំខាន់សម្រាប់បងប្អូនដែលចង់រៀនពីគ្រីបតូចូលមកដល់កន្លែងនេះបងប្អូនក្លែកមើលទៅខាងលើឃើញកន្លែងតុក្កតាបងប្អូនចុចលើហ្នឹងរួចបងប្អូនចុចយកពាក្យថាសាញអាប់មកដល់កន្លែងនេះបងប្អូនត្រូវបំពេញអ៊ីមែលរបស់បងប្អូននៅពេលដែលបងប្អូនបំពេញអ៊ីមែលរួចបងប្អូនចុច Next មកដល់កន្លែងនេះបងប្អូនអស់សញ្ញាព្រួញនឹងឲ្យចំគ្នាមកបងប្អូនមកដល់កន្លែងនេះបងប្អូនត្រូវរង់ចាំកូដ6ខ្ទង់ដែលផ្ញើចូលទៅអ៊ីមែលរបស់បងប្អូនបងប្អូនចូលទៅ copy យកមកផាសឬក៏បងប្អូនវាយបញ្ចូលលេខកូដ6ខ្ទង់មកដល់កន្លែងនេះបងប្អូនត្រូវបំពេញ password password នេះដែរបងប្អូនខាងមុខបងប្អូនត្រូវប្រើអក្សរធំអក្សរតូចលេខនិងសញ្ញាផ្សេងផ្សេងឲ្យបាន8ខ្ទង់ឬលើសពី8ខ្ទង់បន្ទាប់មកបងប្អូនត្រូវបំពេញ referral code referral code បងប្អូនត្រូវតែបំពេញបើបងប្អូនមិនបំពេញបងប្អូនមិនអាចបង្កើតគណនី ATH នេះបានទេកន្លែង referral code នេះគឺមុននឹងបងប្អូនបំពេញបងប្អូនត្រូវពិនិត្យឲ្យពិនិត្យទៀតពិនិត្យឲ្យបានច្បាស់លាស់និងត្រឹមត្រូវបងប្អូនកុំឲ្យខ្វះចន្លោះសំបីតែមួយលេខឬក៏ខុសសំបីតែមួយលេខ referral code នេះសំខាន់បងប្អូនសម្រាប់បងប្អូនដែលបានចុះឈ្មោះតពី referral code របស់លោកគ្រូស៊ូសិង្ហួរលោកគ្រូស៊ូសិង្ហួរនឹងបង្រៀនបងប្អូន free លោកគ្រូស៊ូសិង្ហួរគាត់មានជំនាញខាងគ្រីបតូបង្រៀនបងប្អូនងាយយល់ងាយចាប់បាន referral code ខ្ញុំនឹងដាក់នៅលើវីដេអូនេះដើម្បីឲ្យបងប្អូនងាយស្រួលមើលនិងវាយបញ្ចូលលេខ 5HN9723 បញ្ជាក់បងប្អូនម្ដងទៀតលេខ 5HN9723 សម្រាប់បងប្អូនដែលបានចុះឈ្មោះតពី referral code របស់លោកគ្រូសូមតាក់ទងមកកាន់លេខទូរស័ព្ទ0882551ដើម្បីទៀងទាត់ referral code ជាមួយនឹងលោកគ្រូលោកគ្រូនឹង add បងប្អូនចូលក្រុម Telegram ដើម្បីរៀននៅពេលដែលបងប្អូនបំពេញរួចហើយបងប្អូនចុចអាបេតុងពណ៌ខៀវនឹងបងប្អូនមកដល់កន្លែងនេះបងប្អូនចង់ចុចរំលងក៏បានបងប្អូនចង់ចុច scan ទៅមុខក៏បានតែសម្រាប់ខ្ញុំសូមចុចរំលងបងប្អូនចុច OK មកដល់កន្លែងនេះបងប្អូនត្រូវធ្វើ KYC បងប្អូនចុច Unverify បងប្អូនចុច Level 1 Verify ខាងលើគេហ្នឹងបងប្អូនរួចបងប្អូនចុចជ្រើសរើសប្រទេសបងប្អូនវាយពាក្យ Cambodia បន្ទាប់មកបងប្អូនត្រូវបំពេញឈ្មោះនិងនាមត្រកូលរបស់បងប្អូនបំពេញជាអក្សរឡាតាំងឲ្យត្រូវជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់បងប្អូនបន្ទាប់មកបងប្អូនត្រូវបំពេញថ្ងៃខែឆ្នាំកំណើតរបស់បងប្អូនឲ្យត្រូវជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់បងប្អូនដូចគ្នាប
រួចបងប្អូនចុច confirm បងប្អូនចុចអំវងមូលទូចនៅខាងក្រោមថ្ងៃខែឆ្នាំកំណើតហ្នឹងរួចបងប្អូនចុច submit ពេលនេះ level 1បងប្អូនបាន verify ជោគជ័យហើយ level 2យើងជួបគ្នានៅវីដេអូក្រោយ